នេះហៅសម្លក្រៅឆ្នាំងសម្លនេះមានគ្រឿងផ្សំខ្ទឹមអាំងខ្ទឹមអាំងម្ទេសអាំងសម្លនេះគេដាក់ម្ទេសអាំងត្រីត្រីអាំងត្រីប្រៃត្រីងៀតត្រីប្រៃអត់យកត្រីងៀតផ្អែមទេញ៉ាំអត់កើតវាអត់មានចាក់នឹកជាមួយរសជាតិសម្លត្រីអាំងត្រីត្រីប្រៃត្រីអាំងត្រីផ្ទក់ត្រីអាំងដែរអាំងទាំងអស់គ្រឿងស្ងោរតពងទាទេសម្លនេះគេហៅសម្លក្រៅឆ្នាំងហើយក៏វាដាច់ដាតទេសម្បើមកណាអាសាប់អៀនឆាននេះច្រើនពេកឯនេះណែសន្លោក្រៅឆ្នាំងណាសន្លោនេះណាមានណែត្រីអាំងម្ទេសអាំងអំពិលទុំប្រហុកអាំងនេះខ្ញុំបួសឲ្យមើលសន្លោនេះនេះប្រហុកអាំងនេះម្ទេសអាំងយកមកដាក់ទឹកបានជ្រុំដាក់នេះប៉ះនេះម្ទេសអាំងនេះខ្ទឹមអាំងទឹមអាំងត្រីអាំងត្រីតក់ហើយត្រីងៀតត្រីប្រៃអាំងដែរសឡនេះលាយហើយក៏ញ៉ាំពិសាទៅឆ្ងាញ់សឡនេះរាប់មនុស្សចាស់ពេញចិត្តហើយសឡនេះញ៉ាំតែគឺឆ្កាំងជូរពលជូរពលតុំដាក់ជូរអីក៏មិនត្រូវសឡនេះដាក់ជូរអីអត់ត្រូវទេដាក់ជូរអីអត់ត្រូវទេដូចជៀនជួនដែរជៀនជួនដាក់ជូរអីក៏អត់ត្រូវបានតែដាក់ជូរប្រសាជៀនជួននេះពេលញ៉ាំគេកោទៅទឹកនេះចេញទឹកទៅឆ្ងាញ់ណាគេកោទៅកោទៅឆ្ងាញ់សឡននេះគេចង់ជំរាបថាធ្វើធ្វើហើយទៅពិសាបាយភ្លាមជីអីគេកោកោសាប់ទៅឆ្ងាញ់ណាស់ញ៉ាំពិសេសពិសាណាសេះពិសាមែនទេធ្វើហើយក៏គេញ៉ាំភ្លាមហ្នឹងឯងហើយក៏ពិសេសអូយពិសេសតែមនុស្សចាស់ចាស់ពិសាបាយបានធ្វើម្ហូបនេះឲ្យគាត់ពិសាតាបាយបានណាអ្នកណាមានម្ដាយម្ដាយចាស់ចាស់ណាគាត់ពិសាមិនបានធ្វើធ្វើនេះឲ្យគាត់ពិសាសាក់មើលឆ្ងាញ់ណាគាត់ពិសាបាយបានហើយគាត់ទៀតធ្វើពិសាទៀតដែលគាត់ឈឺដែលគាត់មិនស្រួលក៏ពិសាបាយបាក់ភាសាមិនបានធ្វើអានេះក៏ភាសាណាឆ្ងាញ់ណាមើលតែសក់យើងឲ្យបាក់ជ្រុំយូរតែមើលទន់បាត់ហើយយើងចិត្តស្ដើងអត់មានបាក់ជ្រុំយូរទេមិនហៅសន្លោក្រៅឆ្នាំអរប្រគុណណាបងប្អូនទាំងអស់គ្នាចូលមើលយាយធ្វើសន្លោក្រៅឆ្នាំជួយយាយផងណាជួយយាយមើលហើយជួយយាយផងជួយមើលយាយក្នុងវីដេអូនឹងមានអីជួយមើលណាកូនណាជួយមើលយាយផងយាយចាស់ហើយជួយមើលយាយផងណាកូនទាំងអស់គ្នាណាកូនឆ្លាតហើយមកពិសាបាយមួយយាយញ៉ាំបាយជាមួយសន្លោក្រៅឆ្នាំងណាចៅណាមក